អាយនេះខ្លាចប្រអិនដែរខ្ញុំខ្ញុំអើយឮអត់ខ្លាចខ្លាចប្រអិនដែរហេយើងមិនជឿទេហ្នឹងបងឯងជឿសាក់សាក់ចាំមើលមើលឥឡូវបងឯងបើមិនជឿដើរតាមខ្ញុំចាំមើលសត្វក្នុងព្រៃហ្នឹងឃើញខ្ញុំរត់អត់ខ្លាក៏នឹកឃើញអះបើអញ្ចឹងសាក់តាមគេមើលប្រឡែងគេដើរមុខគាត់វាសាក់ខ្លាហ្នឹងដើរតាមក្រោយសត្វទាំងអស់ឃើញឆ្កែចចោរត់មែនណាខ្ញុំប៉ិនមិនមែនខ្លាចឆ្កែចចោណាខ្លាចខ្លាដើរតាមក្រោយខ្លាគេគិតអីគិតទៅណោះហេតុតែគេប្រអិនប្រើមកដើរជួបសត្វណាក៏សត្វនោះរត់សត្វណាក៏សត្វនោះរត់គិតទៅបងឆ្កែចចោនឹងសម្បើមែនណោះតាមពិតមកវាខ្លួនឯងគេខ្លាចយើងនឹងអ្នកដើរក្រោយនឹងគេមិនខ្លាចឆ្កែចចោនោះណាចឹងបងឯងអញ្ជើញទៅចាស់ចឹងដើរខ្លោមមើលសត្វបន្តទៀតទៅខ្ញុំទៅរកសត្វផ្សេងទៀតរួចខ្លួនបាត់ប៉ិនតែយើងមានតែឆ្លាតលើឆ្កែចចោឲ្យណាណាខ្ញុំណាគេឆ្លាតគេរកកន្លែងរស់ឃើញយើងទោះឆ្លាតយ៉ាងម៉េចក៏រកកន្លែងរស់អត់ឃើញដែរណាខ្ញុំឆ្លាតយ៉ាងណាក៏ដោយទីបំផុតម៉េចចូលត្រូវតែកំចាត់យើងដូចគ្នាប៉ុន្តែមុននឹងម៉េចចូលកំចាត់គួរណាស់ធ្វើសេចក្តីល្អគួរណាស់ធ្វើវិធានការទុកការពារឲ្យមានបញ្ញាវាប្រសើរជាងគ្មានបញ្ញាបញ្ញាសម្រាប់កັບឆ្កានៅឧបទ្រពចង្រៃទាំងឡាយទាំងពួងបានបញ្ញាជាប្រតិបសម្រាប់បំភ្លឺផ្លូវយើងបញ្ញាគឺជាអាវុធដ៏សំខាន់សម្រាប់យើងដើរក្នុងសង្សារវដ្តឮណាស់ញាតិញោមនៅក្នុងសេចក្តីមួយរបស់សិភៅមលិន្ទៈបញ្ហាលើកឡើងនៅក្នុងអង្គនៃមហាសមុទ្រថ្ងៃនេះមិនបាច់ទេចម្រើនបជនទេព្រោះចម្រើនបជនទេច្រើនពេកទៅហើយណាលោកយាយដល់ហើយសំទោសទេខុសបន់តិចទៅបន្តិចខុសបន់អញ្ចឹងញោមអត់ស្ដាប់ទៅស្ដាប់ទេញោមណាស់ហើយបើលោកយាយមួនថាឲ្យទេសរមងទេសហ៎យាយណោះណាទេសរមងហ៎ញោមព្រោះចម្រើនបជនក៏ទេសរាល់ថ្ងៃកតញ្ញូក៏រាល់ថ្ងៃបច្ច័យ4ក៏រាល់ថ្ងៃហើយខ84,000បឋមខណ្ឌបើទេសតែប៉ុណ្្នឹងចប់ហ៎ញោមតើនេះក៏ប៉ុណ្្នឹងតើនោះក៏ប៉ុណ្្នឹងតើតែយកមកផ្សាយតាមវត្តជុកបច្ច័យ4ចម្រើនបជនកតញ្ញូតដែលតដែលមែនទេញោមណាចឹងឥឡូវញោមស្ដាប់ធរសមុទ្របន្តិចធរនេះនិយាយអំពីអង្គរបស់មហាសមុទ្រហើយបើតាទៀះវិញគេសួរយាយអើយលោកទេវីអីយាយទេវីសមុទ្រតាចៅហើយនេះស្រួលចាំហ្នឹងញោមចាំហ៎ណឹងលោកទេពីមហាសមុទ្រធរនេះព្រះដ៏មានវិភាកព្រះអង្គប្រៀបធៀបរឿងអង្គរបស់មហាសមុទ្រតាមានទាំងឡាយ5យ៉ាងទី1គឺប្រជុំចោះມັນប្រជុំចោះទៅដោយសាក់សពអង្គរបស់សមុទ្របាទនេះដល់សមុទ្រມັນមានសាក់សពណាមកផ្ដុំគ្នាទេសមុទ្រដែរញោមទី2គឺត្រត្រង់ទុកនៅកំណរនៃកែវមុតក្តាកែវពីតូសឹងសិលាកែវប្រវាលកែវផលិតកែវអីសពគ្រប់ទាំងអស់គឺប្រជុំចោះនៅក្នុងនៃទឹកសមុទ្រនៅក្នុងសមុទ្រនោះអង្គទី3គឺលាយទៅដោយមហាភូតដ៏ប្រសើរហៅថាពពួកនៃអមនុស្សអញ្ចឹងញោមធ្លាប់ឮសម័យព្រះ
ឬរឿងនិទានឯចាប់ដើមនិយាយរឿងអមនុស្សរក្សាសមុទ្រដោយព្រះពោធិសត្វព្រះអង្គនៅក្នុងមហាសមុទ្រចឹងទៅហែលទឹកទៅអត់មានកោះមានត្រើយបានពពួកអមនុស្សជួយព្រះអង្គរួចដល់ត្រើយទៅចឹងប្រជុំចុះនៅពពួកអមនុស្សអង្គទី4គឺពេញព្រៀបទៅដោយទឹកថ្មីដែលហូរអំពីស្ទឹងតូចស្ទឹងធំទាំងឡាយនឹងទឹកនៅក្នុងអាកាសដែលធ្លាក់ចុះមកដូចជាទឹកភ្លៀងអញ្ចឹងប្រជុំចុះពីទន្លេក៏ហូរចូលសមុទ្រពីព្រែកក៏ហូរចូលសមុទ្រពីមេឃមកក៏ធ្លាក់ទៅសមុទ្រអង្គទី5គឺมันចេះពេញទៅដោយទឹកមកអំពីស្ទឹងទាំងពួងមកអំពីទីទាំងពួងអត់ចេះពេញទេចង់មកប្រមាណក៏សមុទ្រมันពេញដែរណាញាតិញោមมันឆ្អែតដែរมันពេញដែរក្នុងនៃធរណោះព្រះដ៏មានវិភាកជាអង្គម្ចាស់នៅក្នុងសេចក្តីដែលលើកឡើងនោះគឺលោកលើកឡើងប្រៀបធៀបក្នុងនៃធរតើក្នុងនៃធរនោះមានការប្រៀបធៀបយ៉ាងណាទុកប្រកេនព្រះអនុថែផតៈបណ្ឌិតោភិនវុធីដើម្បីបញ្ជាក់នៅក្នុងអង្គរបស់មហាសមុទ្រប្រៀបធៀបមកក្នុងអង្គរបស់ការប្រព្រឹត្តទៅនៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធវិញយ៉ាងណាយ៉ាងណាសូមនិមន្តសូមអនុមោទនានមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអងកាយវិជ្ជាចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ដុងឧត្តមប្រសើរវិសេសពងពោះនៅលើលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគង់ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់ជាអធិបតីនៅក្នុងបញ្ញឋាននាវលាកាសនេះដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះគង់ចាស់ព្រះថេរានុថេរៈដែលបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងរាត្រីអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាសូមចម្រើនពរដល់អិសរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យគ្រប់រូបទាំងអស់រួមមួយលើដោយញាតិញោមពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយដែលបានអញ្ជើញចូលរួមអបអរសាទរអនុមោទនានៅក្នុងកម្មវិធីបុណ្យចម្រើនព្រះជន្មគម្រប់72ឆ្នាំជូនចំពោះទៅដល់លោកយេបាសិកាហ៊ួនមួននិងពិធីបុណ្យតេជណានុពទានគម្រប់ខួប10ឆ្នាំឧទ្ទិសកុសលជូនចំពោះទៅដល់លោកឪពុកទូចតែងនិងញាតិកាទាំង7សន្តានចឹងបុណ្យក្នុងឱកាសនេះគឺមាន2ផ្នែកមួយផ្នែកជូនចំពោះទៅដល់អ្នកមានគុណគឺឧបាសិកាហ៊ួនមួនដែលមានបច្ចុប្បន្នរស់នៅសពថ្ងៃផងនិងមួយចំណែកទៀតគឺទៅដល់លោកឪពុកទូចតែងដែលបានស្លាប់បាត់បង់ជីវិតទៅផងដែរខ្ញុំបកណាអាត្មាភាពបានឱកាសអំពីព្រះមហាថេរ
ដើម្បីបានចូលរួមសម្ដែងនៅព្រះធម៌វិសេសទេសនាដើម្បីបានជាប្រយោជន៍ទៅដល់សតិបញ្ញាការចេះដឹងនិងជាឧបនិស្ស័យជាបុណ្យជាកុសលរបស់ញាតិញោមទាំងអស់គ្នាអ្នកជ្រះថ្លានៅក្នុងធម៌របស់ព្រះធម្មានព្រះភិក្ខុជាអង្គម្ចាស់នៃយើងប៉ុន្តែគ្រាន់តែថាពេលដែលនិមន្តចូលមកមានលោកយាយម្នាក់គាត់សុំប៉ះបន្តិចបែបឃើញលោកបែបខ្នាញ់ពេកហ៎លោកយាយហ៎ក៏តែកូននួយកណាដូចនឹកដល់ចង់ប៉ះបន្តិចឥឡូវគាត់ចាស់ហើយមកប៉ះគេកំឡោះដល់លោកយាយណាទេមិញអោះលោកយាយណាមើលមកថែមើលមកចង់ប៉ះកណាដឹកពេកណាតើតនឹកអីពេកតាមប៉តើទឹកដីហ្នឹងដូចជាមកប្រមាណដងទៅហើយទេ3ដងហ្នឹងហើយណាអាត្មា3ដងមហាថៃដូច2ដងកាលពីកឋិនម្ដងអាត្មានោះហើយក្រោយមកបន់ផ្ទះលោកយាយណាទេលោកយាយណាលោកយាយសឹមហ៎លោកយាយនេះហ៎តើឃើញមុខដឹងអាហ្នឹងណាដល់ហ្នឹងម្ដងទៅឥឡូវបានម្ដងទៀតហើយចាស់ចប់ពីហ្នឹងទៅអាចពឹងជួបគ្នាទៀតទេថ្ងៃក្រោយពឹង 100% ទេអត់ពឹងទេបើមហាថែដាក់ទំនីពីដើមហើយហ្នឹងរកពឹងស្អីថ្ងៃទាំង7អាទិត្យច័ន្ទគារពុទ្ធពហស្បសុក្រសៅឃើញលោកឲ្យរើសថ្ងៃមួយអីញោមឆ្លាញ់ថ្ងៃមួយណាតាមពិតអាត្មាថ្ងៃទាំងអស់ហ្នឹងឆ្លាញ់ថ្ងៃមួយថ្ងៃអត់ងាប់បើមហាថៃយកថ្ងៃណាក៏យកទៅដល់ហើយខែទាំង12មិនដឹងជាខែណាមួយទេឆ្នាំទាំង10ក៏មិនដឹងជាឆ្នាំមួយណាដែរគឺជាថ្ងៃដែលយើងអាចស្លាប់ទាំងអស់នេះគឺជារឿងប៉ិនដែលសត្វលោកទាំងអស់ត្រូវតែទទួលមរតកគឺសេចក្តីស្លាប់ហ្នឹងម្នាក់មួយម្នាក់មួយម្នាក់មួយលើទេញាតិញោមកំណើតម្ដាយឪពុកឲ្យម្នាក់មួយយ៉ាងណាសេចក្តីស្លាប់ក៏ត្រូវតែបានម្នាក់មួយម្នាក់មួយអត់មានអ្នកណាស្លាប់ពីរដងទេមហាថែហ្នឹងក៏មើលមកក៏ភើភើក៏កំពឹងថាបាន3ដងឯណោះណាញោមណាតែម្ដងហ្នឹងស្រួលមិនស្រួលហ្នឹងមុនអនុថែទៅទៀតណោះអើអញ្ចឹងថ្ងៃនេះគឺបានមកជួបញាតិញោមហ្នឹងម្ដងទៀតចង្កោព្រះមហាថែព្រះអង្គលើកឡើងអំពីមហាសមុទ្រផន្តេមហាធេរៈបពិតព្រះមហាថែដែលមានក្រែធំដោយចម្រើនក្រែមហាថែហេតុតែគេមហាថែបានក្រែធំអនុថែដាក់បាច់នៅនឹងត្មងឬខ្លួនឬមិនចង់រួចទៅទៀតបែបអ្នករៀបក្រែហ្នឹងគេរៀបតែឲ្យតែមហាធំបែបមេធំណាអនុតូចបែបតូចដែរដល់ពេលមកវាបច្រាសសកៃអនុថែធំជាងមហាថែដល់ក្រែធំជាងអនុថែវិញមហាថែគួសំជាងឬខ្លួនរួចអាត្មាញាច់នៅណាពេលទេចប់មិនមិនជួយឆ្កាស់គ្នាផងអញ្ចឹងព្រះមហាថែព្រះអង្គបានលើកឡើងអំពីគុណអំពីអង្គរបស់មហាសមុទ្រអង្គរបស់មហាសមុទ្រម្បាញ់មិញមានប្រមាណយ៉ាងញោមមាន5យ៉ាងទី1
មហាសមុទ្រនឹងឯងគឺមិននៅលាយឡំជាមួយនឹងសាកសពទេទី2មហាសមុទ្រត្រត្រង់ទុកនៅរតនវត្ថុផ្សេងផ្សេងមានកែវប្រវាលមានកែវមូក្តាមានសិលាមានសាងឯជាដើមសតតែជាវត្ថុមានតម្លៃទី3មហាសមុទ្រនឹងឯងគឺលាយទៅដោយមហាភូតគឺជាអមនុស្សមានយៈមាននាគមានគ្រុឌមានកន្ធពអីជាដើមគឺនៅក្នុងមហាសមុទ្រប៉ុន្តែញោមថាអីនៅមហាសមុទ្រហ្នឹងនៅមិនបានអត់ទេពួកអមនុស្សគេនៅដោយបុណ្យនៅបានណាញាតិញោមបើនៅបានហ្នឹងទី3ទី4មហាសមុទ្រហ្នឹងឯងគឺទោះបីជាមានទឹកហូរមកអំពីស្ទឹងត្រពាំងបឹងបួរទន្លេសាកឬក៏ហូរមកអំពីអាកាសច្រើនយ៉ាងណាក៏មិនអាចញ៉ាំងនៅសមុទ្រនោះនៅទឹកសមុទ្រនោះឲ្យហួសច្រាំងទៅបានដែរនឹងទី5មហាសមុទ្រមិនដែលពេញមិនដែលពេញព្រៀតទៅដោយទឹកទាំងឡាយដែលហូរមកអំពីទីផ្សេងផ្សេងទេយ៉ាងណាមិញនៅក្នុងន័យហ្នឹងព្រះនាគកសែនថាលោកលើកឡើងមកប្រៀបធៀបនៅក្នុងការប្រតិបត្តិនៅក្នុងអរិយវិន័យក្នុងសាសនាយើងក្នុងព្រះពុទ្ធសាសនាយើងនិយាយអំពីគុណតម្លៃនៃធម៌និងវិន័យរបស់ព្រះដំណៀនប្រភិយជាអង្គម្ចាស់នៃយើងទៅប្រៀបធៀបជាមួយនឹងមហាសមុទ្រត្រង់នៃទី1មហាសមុទ្រនឹងឯងមិននៅរួមជាមួយនឹងសាកសពយ៉ាងណាក្នុងអរិយវិន័យដ៏អស្ចារ្យរបស់ព្រះដំណៀនប្រភិយជាអង្គម្ចាស់នៃយើងក៏មិននៅរួមជាមួយនឹងសាកសពគឺកិលេសដែរទី2នៅក្នុងមហាសមុទ្រជាទីកន្លែងដែលត្រត្រង់នៅជាទីត្រត្រង់ទុកនៅរតនវត្ថុផ្សេងផ្សេងមានកែវប្រវាលមានកែវមុខដាមានសាងមានសិលាអីសពគ្រប់យ៉ាងច្រើនមិនឲ្យរត់រាយបានយ៉ាងណានេះនៅក្នុងអរិយវិន័យគឺក្នុងសាសនាព្រះមជ្ឈិយៈដែលញាតិញោមគោរពប្រតិបត្តិដើរតាមគន្លងព្រះពុទ្ធសាសនានេះក៏រក្សាទុកនៅគុណគឺសេចក្តីល្អខាងក្នុងមិនឲ្យរត់រាយបានតែគុណគឺសេចក្តីទាំងអស់នោះសេចក្តីល្អនោះមានមគ្គផលជាដើមរក្សាទុកនៅខាងក្នុងមិនឲ្យរត់រាយមិនឲ្យចាក់ចាយត្រង់ប្រការទី3នៅក្នុងមហាសមុទ្រជាទីនៅអាស្រ័យលាយទៅដោយពួកមហាភូតដ៏ច្រើនមានយៈមាននាគមានកន្ធពមានអមនុស្សច្រើនយ៉ាងណានៅក្នុងអរិយវិន័យនេះឯងគឺជាទីនៅអាស្រ័យរបស់សព្រះមចារីទាំងឡាយទាំងពួងដែលជាអ្នកមានកល្យាណធម៌មានកល្យាណមិត្តជាអ្នករស់នៅតាមសេចក្តីប្រាថ្នាតែជាអ្នករស់នៅមានសេចក្តីសន្តោសត្រង់ប្រការទី4នៅក្នុងមហាសមុទ្រនេះគឺបរិបូរទៅនៅក្នុងមហាសមុទ្រគឺទោះបីជាទឹកធ្លាក់មកអំពីអាកាសហូរមកអំពីស្ទឹងត្រពាំងបឹងបួរច្រើនយ៉ាងណាក៏មិនអាចញ៉ាំងនៅទឹកសមុទ្រនោះឲ្យហូរហួសច្រាំងបានយ៉ាងណាមិញនៅក្នុងអរិយវិន័យព្រះពុទ្ធសាសនាយើងហ្នឹងក៏ដូចគ្នាទោះបីជាមានហេតុសូម្បីទៅដល់អស់ជីវិតក៏មិនហ៊ានប្រព្រឹត្តឲ្យល្មើសគ្នះខ្នងឲ្យខុសកន្លងនៃសិក្ខាបទដែលព្រះដំណាមរភិយព្រះអង្គទ្រង់ពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិមិនហ៊ានប្រព្រឹត្តកន្លងនៅសិក្ខាបទព្រោះតែហេតុនៃលៀបព្រោះហេតុនៃយោសៈព្រោះហេតុនៃការសរសើរអីយ៉ាងណាយ៉ាងណាគឺគ្មានទេនឹងទី5មហាសមុទ្រនឹងឯងបើទោះបីជាមានទឹកស្ទឹង
ត្រពាំងបឹងបួរហូរចូលក្តីភ្លៀងធ្លាក់អំពីអាកាស7យប់7ថ្ងៃក្តីគឺមហាសមុទ្រមិនដែលចេះឆ្អែតមិនចើមិនដែលចេះត្អូញត្អែយ៉ាងណាគឺប្រៀបធៀបមកនៅក្នុងអរិយវិន័យនេះបានទៅដល់ពុទ្ធបរិស័ទទាំងក្រហស្ទាំងបព្វជិតបើទោះបីជាបានស្ដាប់ពាក្យទូមានព្រានប្រដៅរឿយរឿយអំពីសំណាក់ព្រះដ៏មានប្រភិយជាអង្គម្ចាស់អំពីបណ្ឌិតសប្បុរសទោះបីជាស្ដាប់ច្រើនយ៉ាងណាក៏មិនដែលចេះធុញទ្រាន់មិនដែលចេះឆ្អែតឆ្អន់ទៅដោយការស្ដាប់ឡើយសូមអនុមោទនានេះខ្ញុំបកណាបញ្ជាក់អំពីសភាពអស្ចារ្យនៅក្នុងអរិយវិន័យក្នុងធម៌វិន័យសាសនាព្រះម្ចាស់រយៈដែលព្រះដ៏មានប្រភិយជាអង្គម្ចាស់នៃយើងព្រះអង្គបានសម្ដែងឲ្យប្រៀបធៀបទៅនឹងមហាសមុទ្រមានប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមប្រគេនព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុធិរៈខ្ញុំព្រះករុណាបានស្ដាប់នៅពាក្យពេចន៍នៃការបកស្រាយចំពោះបញ្ហាកម្មដែលលើកឡើងក្នុងមលិន្ទបញ្ហាដែលព្រះនិកសេនបានឆ្លើយតបជាមួយនឹងក្រុងមិលិនហើយលើកឡើងនៅក្នុងអង្គរបស់សមុទ្រទាំងឡាយ5យ៉ាងនេះធរនេះបើស្ដាប់ឲ្យស្រួលទៅបានយល់យល់ហើយបានព្រោះណាញាតិញោមណាហើយបើស្ដាប់ស្រួលអត់យល់ទេតែស្ដាប់ទៅអារម្មណ៍សូវមូលតិចងាកតណេះតិចងាកតណោះនឹងមិនដឹងធរនឹងបានន័យថាម៉េចទេណាញាតិញោមញាតិញោមហើយឬអត់អញ្ចឹងតើតាមដានបន្តិចតើដូចតាមដានរឿងភាកទូរទស្សន៍អញ្ចឹងណាញោមតើតាមដានបន្តិចតើតាមមែនទែនទៅដល់ពាណិជ្ជកម្មខឹងគេទៀតណាញោមតើអញ្ចឹងធរនោះតាមដានអញ្ចឹងដែរទៅបានដឹងថាតើហេតុអីបានលើកឡើងការឧបមានៃអង្គរបស់មហាសមុទ្រមកនឹងធរប្រៀបធៀបនៅក្នុងអរិយវិន័យនៃពធរបស់ព្រះដ៏មានវិភាកដល់ប្រសើរនឹងនៃយ៉ាងណាយ៉ាងណាយើងអាចស្ដាប់បានឥឡូវអនុថែលោករៀបរាប់ហើយអង្គរបស់សមុទ្រ5យ៉ាងនឹងការឧបមានៃពធរនឹងប្រៀបធៀបមកគ្នាយ៉ាងណាយ៉ាងណាញាតិញោមបានស្ដាប់បាញ់មិញឥឡូវអាត្មានឹងលើកសំណួរនេះប្រគេនអនុថែម្ដងទៀតទៅម្ដងមួយម្ដងពីរទេកុំឲ្យញាតិញោមចាប់មិនបានបើសួរម្ដង5ក្រៃលុយញោមចាប់មិនបានឥឡូវសួរម្ដងមួយទៅណាញោមណោះចាំហើយណាញោមណោះសួរមួយអត់សួរម្ដងមួយបានទេមែនទេហើយចាំសួរក្រោយទៀតណាញោមណាបើទៅទាំងអស់ក្រៃលុយមិនយល់ចាំមើលដល់ចប់លោកទេបានអាត្មាសួរញោមចាំបានប្រមាណខ្លះនឹងសម្រេចកិច្ចត្មងអេវ៉ាំងត្មងអាយស្មាអនុធេរៈមនាលអនុថែដ៏មានអាយុអង្គរបស់សមុទ្រទី1គឺមិនប្រជុំចោះទៅដោយស័ក្តិសមហើយអនុថែបានលើកឡើងថាការប្រៀបធៀបមកអង្គនៃក្នុងធរអរិយវិន័យរបស់ព្រះសម្មាសម្ពុទ្ធក្នុងសាសនានេះគឺបានន័យថាមនុស្សរួមរស់ជាមួយនឹងកិលេសសៅមកមានរាគៈមានតោសៈមានមោហៈជាដើម
ព្រាបអបមាដូចជាមហាសមុទ្រដែលមិនប្រជុំចុះទៅដោយស័កសពលើកឡើងយ៉ាងណាយ៉ាងណាប្រគេនអនុថែអធិប្បាយពន្យល់សេចក្តីពីអត្តន័យប្របាកមកអត្តន័យរយរយស្រួលញាតញោមអាចស្ដាប់បានសូមនិមន្តសូមអនុមោទនាភន្តេបពិតព្រះមហាថែដ៏ចម្រើនបានឱកាសអំពីព្រះមហាថែម្ដងទៀតដើម្បីបញ្ជាក់អត្ថាធិប្បាយបកស្រាយក្នុងន័យខ្លឹមសារទី1នៃការប្រៀបធៀបឧបមានៅក្នុងអរិយវិន័យទៅនឹងមហាសមុទ្រអញ្ចឹងមហាសមុទ្រមានសភាពអស្ចារ្យរបស់មហាសមុទ្រយ៉ាងណាក្នុងអរិយវិន័យរង្វង់នៃសាសនាប្រមចរិយៈពុទ្ធសាសនាយើងទាំងមូលក៏មានភាពអស្ចារ្យដូចគ្នាដែរអញ្ចឹងត្រង់ទី1គឺមហាសមុទ្រមានភាពអស្ចារ្យត្រង់ដែលថាមហាសមុទ្រហ្នឹងមិននៅរួមជាមួយនឹងសាកសពអញ្ចឹងនៅក្នុងមហាសមុទ្របើសិនជាមានសាកសពសាកសពមនុស្សក្តីសាកសពសត្វក្តីសាកសពនៃត្រីក្តីដែលវាងាប់នៅក្នុងមហាសមុទ្រហើយវាហើមប៉ោងអណ្ដែតនៅលើផ្ទៃនៃសមុទ្រនោះប្រកាសជាទឹកនៃសមុទ្រដែលត្រូវទទួលបានខ្យល់បក់បោកមកឲ្យកើតទៅជារលកហើយក៏វាយសាកសពនោះមកមាត់ច្រាំងប៉ិតមែនទេញាតិញោមបើវាយនៅសាកសពនោះមកមាត់ច្រាំងអត់ឲ្យនៅក្នុងមហាសមុទ្រទេគឺសាកសពប្រមែងតែងតែអណ្ដែតទៅតាមទឹករលកដែលវាយមកនៅលើមាត់ច្រាំងយ៉ាងណាមិញនៅក្នុងព្រះពុទ្ធសាសនាយើងនេះដែលមានព្រះសម្មាសម្ពុទ្ធព្រះអង្គជាអ្នកញ៉ាំងសាសនាឲ្យមានប្រកបទៅដោយពាក្យពេចន៍ទូមានព្រៀនប្រដៅរបស់ព្រះអង្គទីបំផុតយើងត្រូវដឹងថាទិសដៅនៃការប្រព្រឹត្តប្រតិបត្តិនៅក្នុងធម៌វិន័យគឺដើម្បីកម្ចាត់បង់នៅកិលេសកិលេសនេះវាជាសត្រូវនៅក្នុងសាសនាយើងឮទេញាតិញោមកិលេសមានរាគៈមានទោសៈមានមោហៈមានអវិជ្ជាមានតណ្ហាញោមត្រូវដឹងថានេះគឺជាសត្រូវរបស់អ្នកបដិបត្តិធម៌វិន័យក្នុងព្រះពុទ្ធសាសនាអញ្ចឹងកិលេសទាំងអស់នេះលោកប្រៀបបានដូចជាសាកសពអញ្ចឹងញោមស្រឡាញ់សាកសពទេស្រឡាញ់ទេបុរសដែលស្អាតស្ត្រីដែលស្អាតស្អប់សាកសពណាស់សាកសពមកប្រឡាក់រូបរាងកាយខ្លួនស្អុយក៏គ្រប់ព្រោះសភាពនៃខ្លួនជាអ្នកចង់ស្អាតយ៉ាងណាយើងនឹងដូចគ្នាហើយលោកសាកសពរបស់យើងមិនមែនសាកសពគោសាកសពក្របីសាកសពមនុស្សប្រុសសាកសពមនុស្សស្រីទេសាកសពគឺកិលេសជានាមធម៌អត់មានរូបមើលទេប៉ុន្តែមានឈ្មោះហៅលោភៈមានរូបមើលទេញាតិញោមរាគៈតម្រេកត្រេកត្រអាននៅក្នុងអារម្មណ៍មានរូបារម្មណ៍ជាដើមមានរូបមើលទេអត់មានទេទោសៈខឹងក្រោធមានរូបមើលទេមោហៈសេចក្តីវង្វេងមានរូបមើលទេអវិជ្ជាតណ្ហាមានរូបមើលទេអត់មានទេចុះធ្វើយ៉ាងម៉េចដើម្បីឲ្យយើងឃើញនៅសភាពអាក្រក់ទាំងអស់នោះបាននៅសាកសពទាំងអស់នោះបានធ្វើយ៉ាងម៉េចខ្ញុំទិញវ៉ានតាមកពាក់មកប៉ុន្តែវ៉ានតានេះមិនមែនទិញសាថ្មីទេហើយខ្ញុំវ៉ានតានេះទិញអំពីព្រះធម៌ណាខ្ញុំណាយកបញ្ញាចក្ខុរបស់យើងដែលយើងបានធ្វើមកដែលយើងបានសន្សំមកអំពីការសិក្សាការរៀនសូត្រហ្នឹងយកមកដើម្បីឆ្លោះបញ្ចាំងមើលនៅ
នៅសាកសពគឺកិលេសសាកសពគឺកិលេសវានៅឯណាញោមវានៅក្នុងសណ្ឋានចិត្តរបស់យើងហ្នឹងឯងញោមអ្នកមកហ្នឹងក៏យកកិលេសមកដែរមានដឹងទេមកហ្នឹងក៏យកកិលេសមកដែរអាស្ដាប់ធម៌បដាចិត្តនឹកគិតខ្លាចបាត់ស្បែកជើងបដាហ្នឹងកិលេសតើដឹងទេអាស្ដាប់បដាណឹកគិតលោកនេះទៅយូរយូរអញ្ចឹងចកេះចង់ងាប់អាហ្នឹងកិលេសតើមែនទេញោមអាស្ដាប់លោកបដាណឹកឃើញទៅផ្ទះងាប់អញមកមិញមិនទាន់បានដឹកគួចងផងអាកូនដឹងវាដឹកចងឲ្យអត់ទេអាហ្នឹងកិលេសតើញោមកិលេសកន្លែងណាញោមដឹងអត់អូប៉ាទៀនប្រកាន់មាំរបស់អញបើអញខ្លាចបាត់ខ្លាចនៀសខ្លាចសាបសូន្យទៅឥឡូវយើងត្រូវដឹងស្ដាប់ធម៌សិក្សាធម៌រៀនធម៌បដិបត្តិធម៌ក្នុងពុទ្ធសាសនាអត់ដើម្បីបានសញ្ញាបត្រទេគឺដើម្បីប្រឆាំងជាមួយនឹងកិលេសគឺសាកសពហ្នឹងឯងដែលវានៅក្នុងសណ្ឋាននៃចិត្តហើយធ្វើឲ្យសត្វលោកមកងប់មកងល់ធ្វើឲ្យសត្វលោកនឹងឯងងងឹតធ្វើឲ្យសត្វលោកល្ងង់ធ្វើឲ្យសត្វលោកលោភធ្វើឲ្យសត្វលោកខឹងយូរយូរទៅដោយសារតែកិលេសធ្វើឲ្យសត្វលោកជាប់ជំពាក់ក្នុងវដ្តសង្សារតែកាលណាជាប់ជំពាក់ក្នុងវដ្តសង្សារទីបំផុតទៅរងតែសេចក្តីຕົកគ្រប់ពេលវេលានឹងឯងកុំចូលដៃចូលជើងជាមួយសាកសពគឺកិលេសនឹងឯងណាញោមណារុញច្រានវាឲ្យផុតទៅអកិលេសហ្នឹងវាប្រើយើងគ្រប់ពេលគ្រប់វេលាវាប្រើយើងឲ្យខឹងខឹងវាប្រើយើងឲ្យវង្វេងវង្វេងវាប្រើយើងឲ្យក្រោតក្រោតវាប្រើយើងឲ្យជេរចោលជេរចោលអត់មានមាត់ឯណាមកប្រើទេញោមមកពីយើងអត់ចេះទប់ស្កាត់កិលេសមកពីយើងអត់ចេះរុញច្រានកិលេសចេញឲ្យផុតអំពីសណ្ឋានចិត្តនៅក្នុងសម័យពុទ្ធកាលមានភិក្ខុមួយអង្គឈ្មោះកាលថែកិលេសប្រើទៅដល់ទទួលព្រះហើយញោមមានឧបាសិកាម្នាក់ហ្នឹងជាអ្នកស្រឡាញ់ព្រះអង្គជាអ្នកស្រឡាញ់លោកឧបត្ថម្ភលោកគោរពលោកបម្រើលោកស្រាប់តែដល់ពេលបានឧបាសិកាម្នាក់ហ្នឹងបម្រើលោករាល់ថ្ងៃទៅវាស្រួលទៅកិលេសវាកាន់តែកើតនោះដល់ថ្ងៃមួយឧបាសិកាហ្នឹងឮសូរគេថាព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងធម៌ពីរស់ណាពីរស់បាត់ដើមពីរស់បាត់កណ្ដាលពីរស់បាត់ចុងហើយមកថ្វាយអង្គមភិក្ខុហ្នឹងបបិទ្ធលោកម្ចាស់ខ្ញុំកណាហ្នឹងចង់ទៅស្ដាប់ធម៌ព្រះបានឃាត់ឧបាសិកាហ្នឹងហើយកុំទៅអីព្រះអីសំដែងធម៌មិនទៅជាពរោះអីណាស់ណាទេហើយធម៌ព្រះតាមពិតដោយឧបាសិកាឯងនេះទៅស្ដាប់ញយលទេថាអញ្ចឹងការពារារាំងកុំឲ្យឧបាសិកាហ្នឹងទៅរកព្រះខ្លាចក្រែងលោទៅរកព្រះទៅទៅស្ដាប់ធម៌ព្រះចូលចិត្តព្រះទៅបម្រើព្រះលែងបម្រើខ្លួនញោមហ៎ហើយសួរញោមបន្តិចមើលអ្នកណាដែលប្រើឲ្យភិក្ខុនឹងដល់ថ្នាក់មានចិត្តគំនិតគិតដូចនេះញោមអ្នកណាប្រើមិនកិលេសប្រើអីយាយហីតើកិលេសប្រើកិលេសប្រើឲ្យសំដែងអាការៈអញ្ចឹងញោមមើលស្រាប់ដល់តែពេលសុំជាលើកទី3មើលទៅបែបខាត់អត់បានទេឧបាសិកានឹងថាអត់ទេខ្ញុំកណាទ្រាំបានទេឮសូរតែព្រះសំដែងតទៅរស់ខ្ញុំកណាចង់ទៅណាស់ខ្លាចឧបាសិកានឹងទៅហើយស្ដាប់ធម៌ព្រះយល់ចូលចិត្តទៅនៅនឹងភិក្ខុនឹងទៅមុនទៅថ្លែងគុំព្រះបបិទ្ធព្រះអង្គដល់ចម្រើននេះឧបាសិកាម្នាក់នេះគាត់ជាមនុស្សល្ងង់ណាព្រះអង្គសំដែងធម៌បែបសំដែងធម៌ជ្រៅជ្រៅទេព្រះអង្គសំដែងធម៌តាណាធម៌រយៈរយៈធម៌បន្តិចបន្តួចបានក៏ទៅសំដែងច្រើនពេកគ្មានទៅយល់អីទេក្រោយព្រះអង្គសំដែងយល់ទៅនាងនឹងចូលចិត្តលែងបម្រើខ្លួនណោះញោមបានព្រះអង្គដឹងអំពីចិត្តរបស់បុគ្គលហ្នឹងព្រះអង្គសំដែងអំពីការរស់នៅជាមួយកិលេសគឺជាការរស់នៅជាមួយធម៌ថោកទាបអ្នកញោមម៉ែ
ធោះថោកទៀតធោះស្អុយធោះក៏គ្រប់ឯតាអញ្ចឹងយើងប្រតិបត្តិធោះវិន័យនេះញោមប្រឆាំងជាមួយនឹងកិលេសដែលជាសាកសពនៅក្នុងសាសនាអញ្ចឹងក្នុងសាសនាយើងនេះបញ្ញត្តិនៅកិលេសមានរាគៈមានទោសៈមានមោហៈមានអវិជ្ជាមានតណ្ហាជាដើមនោះស្មើទៅនឹងសាកសពណាញោមណាញោមមានសភាពមិនចូលចិត្តសាកសពសាកសពមានសភាពស្អុយយ៉ាងណាញោមខ្លាចញោមរអាចំពោះសាកសពយ៉ាងណាគួរណាស់តែយើងគ្រប់គ្នាទាំងក្រហស់ទាំងបព្វជិតអ្នកបដិបត្តិធម៌វិន័យធម៌វិន័យដែលព្រះអង្គបានសម្ដែងសម្ដែងនៅក្នុងព្រះសូត្រក្តីសម្ដែងនៅក្នុងព្រះវិន័យក្តីសម្ដែងនៅក្នុងព្រះអភិធម្មក្តីគឺទីបំផុតទីបំផុតប្រជុំចុះមានទិសដៅក្នុងការកម្ចាត់បង់នៅកិលេសទាំងអស់បុគ្គលណាដែលកម្ចាត់បង់នៅកិលេសបានហើយបុគ្គលនោះនឹងបានទទួលនៅអរិយមគ្គអរិយផលដោយសារតែបានច្រានចេញនៅសាកសពគឺកិលេសឲ្យផុតអំពីសន្តានចិត្តសូមអនុមោទនាខ្ញុំបកណាបច្ចៈនៃសេចក្តីប៉ុណ្ណេះសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុអនុថេញាតិញោមអើយយល់ណាស់មួយហ្នឹងយល់ហើយហ៎យល់មែនទេលេងហ្នឹងហើយយល់ហើយញោមទោះអត់យល់ហើយយើងឆ្លើយថាយល់ទៅឲ្យលោកសប្បាយចិត្តយល់ទេហ្នឹងឥឡូវក្នុងនៃនឹងថ្មបច្ចៈបន្ថែមបន្តិចលើព្រះអនុថេព្រះធម៌របស់ព្រះដ៏មានវិភាកនឹងមានតួនាទីគឺមិនរួមមិននៅជាមួយនឹងកិលេសមិនឲ្យសត្វនឹងរួមរស់ជាមួយនឹងកិលេសដែលមានរាគៈដែលមានតោសៈដែលមានមោហៈព្រោះកាលណាមានកិលេសមានរាគៈមានតោសៈមោហៈនឹងវាប្រជុំចុះតែកន្លែងមួយនឹងប្រជុំកើតប្រជុំស្លាប់តែប៉ុណ្្នឹងហើយញាតិញោមមើលកើតក៏កើតឥឡូវចិត្តដល់ថ្ងៃស្លាប់ជុំចុះគ្នាអញ្ចឹងហើយវាប្រជុំចុះដាក់ចុះដោះឡើងនៅក្នុងតែវត្តដាក់សង្សារនឹងតដែលរកកន្លែងណាមួយឲ្យរួចរកកន្លែងណាមួយផុតអត់មានណាញោមអញ្ចឹងហើយបានអនុថែបជាបាញ់មិញថាមកស្ដាប់ធម៌ក៏កិលេសមកចុះពីដល់កិលេសហ្នឹងបានន័យថាដូចម្ដេចកិលេសប្រែមកថាការសៅមកចិត្តចិត្តសៅមកកិលេសណាញាតិញោមសង្កល់ខ្លួនឯងមើលទៅកាលណាសៅមកចិត្តកាលណាកិលេសកើតកាលនោះតោសៈធ្វើឲ្យចិត្តសៅមកកិលេសកើតច្រណែនធ្វើឲ្យចិត្តសៅមកកិលេសកើតជេបតិចធ្វើឲ្យកិលេសចិត្តសៅមកកិលេសកើតអញ្ចឹងបានលោកអាចារ្យឆឹងកានគាត់សរសេរថាបើកភ្នែកកាលណាកិលេសកើតតោសៈជើងឆើតអើខាងស្អប់មោហៈជើងឯងបែកខាងគាត់លោភៈជើងជាប់លេខមោហៈជើងជាប់លេខខាងល្ងងយោនរោរីនរៈអ្នកចូលប្រឹងកិលេសទាំងអស់នឹងនាំឲ្យលេចលង់គេទៅស្ថានសួគ៌ឲ្យរហងឯងឯនេះផងក្នុងអបាយភូមិសំដែរទេយល់មើលគេទៅឋានសួគ៌អស់ឯងចូលទៅប្រែតសំមិនអត់អត់សំទេអញ្ចឹងកិលេសហ្នឹងគឺមានតួនាទីមិនរួមរស់
ធម៌នឹងមានតួនាទីមិនរួមរស់នៅជាមួយនឹងកិលេសកំចាត់បង់នៅកិលេសកំចាត់បង់នៅតណ្ហាមិនប្រជុំចុះនៅជាមួយនឹងសាកសពឃើញទេញាតិញោមអនុថែចាប់ឆ្នោតចំក្រែអន់អញ្ចឹងមិនមែនមកពីញោមអ្នករៀបទេមកអំពីរាសីយើងវាខ្សោយទៅបន្ទោសអីញោមអ្នករៀបណាស់ញោមណាបារីស័យយើងខ្ពស់ត្រូវបានក្រែនេះទៅហើយខំមកដល់មើលមហាថែគង់លើក្រែមានមាត់ឯណាអនុថែទីងផងអ៊ូផងទីងផងអ៊ូផងតែទីបំផុតនៅតែអង្គុយក្រែនឹងដដែលកាលពីមុនមានប៉ិនគ្នាទេណាញោមតែឥឡូវលែងឡើងចិត្តជាងចិត្តប៉ែតហើយហើយអាត្មាកាលមុនគីឡូច្រើនដែរប៉ុន្តែទៅឥណ្ឌាមួយរយៈទៅអស់ជាង10គីឡូឯនោះឆានត្រីផាត់នោះអញ្ចឹងឥឡូវនោះមានអីសំរូបរាងបាលោកហើយប៉ណ្ណឹងបានហើយកុំបាច់ធាត់ពេកវាស្រួលយាយរៀបក្រែណាញោមណាតែយើងអ្នកធាត់ដាក់នឹងហីសុយឡើងទៅវិញងើបទាំងក្រែទៀតណាញោមតែអញ្ចឹងអនុខែដ៏មានអាយុបានបច្ចៈក្នុងចំណុចទី1មហាសមុទ្រទី2លើកឡើងថាត្រត្រង់នៅកំណរកែវមុតក្តាកែវពីទូសឹងសិលារបស់ដែលមានតម្លៃគឺជាកំណរទុកសម្រាប់នៅក្នុងសមុទ្រនោះឯងដែលហូរចុះមកនៅក្នុងសមុទ្រនឹងឯងនៃពធដែលលើកឡើងព្រៀបធៀបគឺត្រត្រង់ទុកនៅគុណវិសេសដែលគុណទាំងឡាយមានមគ្គក្តីមានផលក្តីមានទៅពីនគឺរាសាទុកមិនឲ្យខ្ចាត់ខ្ចាយតណាដែលប្រព្រឹត្តទៅនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងនៅក្នុងសេចក្តីលើកឡើងព្រៀបធៀបនេះសូមប្រគេនអនុថែបន្ថែមបន្តិចទៀតសូមនិមន្តសូមអនុមោទនាផន្តេបពិតព្រះមហាថែចាត់ឆ្នោតបានក្រែធំឲ្យតមាក់ម៉ាក់ហ្នឹងថ្ងៃក្រោយទៅទេសនាលីក្រែតាមសម្បើរាស័យចោះរាស័យឡើងមិនទេណាខ្ញុំណាបើមិនបានលីក្រែតាមមើលតែឲ្យទៅចូលរោងបុណ្យដើមមុនមហាថាហើយតែមើលណាក្រែណាធំឡើងផ្លោតរឿងមហាថាមានអីសួរបានប៉ុន្តែសំខាន់បានក្រែធំអីតាបាទឥឡូវសុំពេនសុំអធិស្ឋានណាខ្ញុំណាបើសុំអធិស្ឋានបត់ជើងរើលែងរួចហើយអើហើយមហាថាលោកថាទៅឥណ្ឌាប្រមាណ7ខែមកវិញអស់ជាង10គីឡូប៉ុន្តែមកវិញបានតែ2អាទិត្យទេបាន7ស្មើ10គីឡូវិញណាញោមបើអញ្ចឹងមហាថាកុំតែពឹងនៅប៉ុណ្ណឹងរហូតអត់ទេឲ្យតែឆាន់ដូចម៉ាក់ថ្ងៃមិញអត់គិតគេគិតឯងនោះអាត្មាមិនទាន់អស់កលាឆានងារមហាថាដួស3ដងហ្នឹងទៅហើយពឹងអត់ឡើងគីឡូអ្ហ្មងខ្ញុំអាត្មាអាចស្រកវិញបើមហាថាឲ្យតាម៉ាក់ម៉ាក់ហ្នឹងគ្មានថ្ងៃស្រកទេឥឡូវប្រគេនតមហាថាឲ្យសាច់កានតែឡើងឈាមកានតែឡើងទឹកនោមផ្អែមក៏កានតែឡើងទៅអូឡើងមកចប់ទៅត្មងទៅណាខ្ញុំណាណោយាយៗកណាមហាថាអត់ទេអ្ហ៎ហើយឡើងអីចុះហើយឡើងកម្លាំងឡើងមុខឡើងមាត់ទៅណាណាយឡើងសាច់ឡើងឈាមហ៎ឈាមឡើងដែរអ្ហ៎តោះទេអ្ហ៎អញ្ចឹងអាត្មាលើសូរគេថាហេតុតែកូនគេណាមានឡើងសាច់ក៏ឡើងឈាមក៏ឡើងឈាមក៏លើសទាំងនោះផ្អែមហ្នឹងក៏លើសដែរ
ក៏ឡើងដែរអញ្ចឹងបានឱកាសម្ដងទៀតអំពីព្រះមហាថាដើម្បីបញ្ជាក់ក្នុងអត្ថន័យខ្លឹមសារនៃធម៌វិន័យទី2ទៅប្រៀបធៀបទៅនឹងមហាសមុទ្រត្រង់មហាសមុទ្រមានសភាពអស្ចារ្យត្រង់ដែលថាមហាសមុទ្រនឹងរក្សាទុកត្រត្រង់ទុកនៅរតនវត្ថុផ្សេងផ្សេងមានកែវមុខដាមានកែវប្រវាលមានសាំងមានសិលាជាដើមតាមពិតសរណំកច្ឆាយើងនៅលើគោកនេះយើងអត់ដឹងថាក្នុងមហាសមុទ្រហ្នឹងមានអីខ្លះទេណាញោមសូម្បីតែផ្កាថ្មក្នុងមហាសមុទ្រហ្នឹងក៏អស្ចារ្យក៏ស្អាតដែរចុះនៅមានដូចជាសាំងដូចជាកែវប្រវាលដូចជាកែវមុខក្តារអីសោះគ្រប់សិតតែនៅក្នុងមហាសមុទ្រទាំងអស់បើក្នុងមហាសមុទ្រហ្នឹងគឺបរិបូរទៅដោយរតនវត្ថុទាំងអស់ហ្នឹងឯងអញ្ចឹងមហាសមុទ្ររក្សានៅវត្ថុទាំងអស់ហ្នឹងមិនឲ្យរត់រាយបានទេយ៉ាងណាមិញនៅក្នុងអរិយវិន័យពុទ្ធសាសនាយើងហ្នឹងគឺដោយមហាសមុទ្រហ្នឹងគឺដោយត្រង់ដែរថាពុទ្ធសាសនាយើងគឺរក្សានៅរតនៈត្រង់សេចក្តីល្អគុណគឺសេចក្តីល្អផ្សេងផ្សេងមានមគ្គហើយនឹងផលញោមសិក្សាមើលសាសនានៅក្នុងលោកនេះតាំងពីសាសនាឥស្លាមសាសនាហិណ្ឌូសាសនាចិនសាសនាតាវសាសនាយេស៊ូសាសនាព្រហ្មញ្ញតើសាសនាណាមួយដែលសំដែងអំពីមគ្គហើយនឹងផលញោមម្ចាស់អ្នកធ្លាប់បួសថាយាយទៅនៅតែផ្ទះឥឡូវយាយរឿងតាតាវិញមគ្គផលក្នុងពុទ្ធសាសនាយើងគឺមានអរិយមគ្គអរិយផលមែនទេញោមអរិយមគ្គមានសោតាបតិមគ្គមានសកទាគមិមគ្គមានអនាគមិមគ្គមានអរហតមគ្គអរិយផលញោមម៉ាទៅមើលអីនោះស្អីនោះអត់ដែលឃើញដែរឃើញទេឃើញមិនក៏ចង់សោះក៏មើលដែរមែអាឡូកិនដីហ្នឹងស្អាតជាងមុខមហាថៃហ៎មិនមុខមហាថៃអត់បានស្មើអាឡូកិនដីទេហ៎មូលប៉ុណ្ណឹងដែរអន់ជាងអាឡូកិនដីចប់បើដល់ណាហើយមិញដល់ណាដល់អរិយផលហ៎ក្នុងពុទ្ធសាសនាយើងក៏មានអរិយផលដែរគឺសោតាបត្តិផលសកទាគាមិផលអនាគាមិផលនិងអរហតផលចុះសាសនាណាខ្លះដែលសំដែងអំពីមគ្គអំពីផលហ្នឹងញោមអត់មានទេបើអត់មានទេក្រៅអំពីព្រះពុទ្ធសាសនាអត់មានសំដែងសោះការដែលព្រះអង្គមិនទាន់ត្រាស់ដឹងណាញោមអ្នកបួសច្រើនណាស់ប៉ុន្តែមិនមែនបួសក្នុងពុទ្ធសាសនាគេហៅអ្នកបួសក្រៅសាសនាព្រោះតែស្វែងរកនៅផ្លូវចាក់ទុកតែទីបំផុតអត់រួចផុតចាក់ទុកទេសូម្បីតែព្រះពុទ្ធជាអង្គម្ចាស់នៃយើងហ្នឹងណាមុននឹងព្រះអង្គបានត្រាស់ដឹងពេលដែលព្រះអង្គចេញអំពីនគរភ្លាមនោះចេញទៅបួសហើយភ្លាមក៏ព្រះអង្គសិក្សាបដិបត្តិនៅក្នុងសាសនាដទៃដែរព្រះអង្គរៀននៅក្នុងសាសនារបស់តបស់ពីរអ្នកនោះឧតកតាបោះអាឡារតបោះរៀននៅប្រមាណថ្ងៃចប់ពីតបោះហ្នឹងញោមតែទីបំផុតសួរថាបានមេអីផលអត់បានអីបានអត់ទេញោមរៀនចប់អំពីតបោះពីរអ្នកឧតកតបោះអាឡារតបោះព្រះអង្គពិចារណាថានេះមិនមែនជាផ្លូវរួចផុតចាកទុកទេ
ទេព្រះអង្គចេញអំពីតាបោះពីរអ្នកនឹងទៅព្រះអង្គទៅបំពេញទុក្ករកិរិយាព្រះអង្គពេញបំពេញទុក្ករកិរិយានៅក្នុងថ្ងៃ15កើតពេញបូរមីខែពិសាខនោះបានព្រះអង្គបានត្រាស់ដឹងនៅព្រះធម៌ជាន់ខ្ពស់ពេលនោះទ្វារព្រះនិព្វានចាប់ផ្ដើមបើកព្រមគ្នាជាមួយនឹងព្រះអង្គបាននៅអាសវៈធញ្ញានញានទី3ចុងក្រោយគេនោះខ្ញុំព្រះនិព្វានបើកគឺផ្សំគ្នាព្រមគ្នាជាមួយនឹងការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណកំថាឡាយព្រះអង្គសូមបីតែព្រះសារីបុត្រហើយនឹងព្រះមហាមោគលានដែលកាលនៅជាក្រហស់នៅជាឧបទេសៈនៅជាកោលិតៈញោមនៅជាឧបទេសៈនិងកោលិតៈពិចារណាទៅតាមសភាពរបស់បុគ្គលអ្នកលេងល្បាំឃើញគេដោម៉ូតរាល់ឆ្នាំអ្នកលេងល្បាំនឹងដើរតួដោរាល់ឆ្នាំគិតពិចារណាទៅហេតុអីបានជាគេដោមកអំពីតួនឹងឯងវាចេះតែចាស់អាចាស់ទៅគេយកចោលទៅគេលេងឲ្យលេងទៅគេយកអាអ្នកថ្មីអាអ្នកថ្មីនឹងឯងពេលដែលលេងហើយបានតែឆ្នាំនឹងឆ្នាំក្រោយក៏គេលេងឲ្យលេងព្រោះចាស់ទៅហើយលោកពិចារណាថាអ្នករបាំដោរហូតចុះយើងនេះអ្នកមើលតដែលវ័យក៏កាន់តែចម្រើនច្រើនឡើងអញ្ចឹងក៏ទៅបបួលគ្នាបាន2នាក់ទាំងឧបទេសសាទាំងកោលិតៈហ្នឹងមកបួសក្នុងសំណាក់អាចារ្យសញ្ជ័យនោះញោមព្រះសារីបុត្រហ្នឹងមានបញ្ញាខ្លាំងរៀនពីអាចារ្យសញ្ជ័យតែកន្លះខែទេញោមរៀនចេះជាប់ត្រៃវេទាំងអស់រហូតទៅដល់អាចារ្យសញ្ជ័យឲ្យព្រះសារីបុត្រហ្នឹងធ្វើជាគ្រូបង្រៀនសិស្ស500នាក់ទៅទៀតនោះប៉ុន្តែទីបំផុតលោកដឹងថានេះមិនទាន់ជាផ្លូវរួចផុតចាកទុកទេប្រាថ្នារបស់អាត្មាអញដែលចាកចេញអំពីផ្ទះចាកចោលទ្រព្យសម្បត្តិចាកចោលម្ដាយឪពុកប្រយោជន៍ដើម្បីស្វែងរកនូវមោក្ខធម៌គឺជាធម៌ដែលរួចផុតចាកទុកស្វែងរកនូវសារៈធម៌គឺជាធម៌ដែលមានក្លឹមចុះរឿងអីដែលអាត្មាអញមកជាប់ជំពាក់ជាមួយនឹងការបង្រៀនដែលជាកិត្តិយសនៅក្នុងសំណាក់អាចារ្យសាញ់ជ័យនេះទៅវិញអញ្ចឹងអត់ទេបែកផ្លូវគ្នាជាមួយឧបទេសៈហើយនឹងកោលិតៈទាំងពីរអ្នកបែកផ្លូវគ្នាដើររកធម៌ញោមប៉ុន្តែឧបទេសៈដោយមានឧបនិស្ស័យល្អតួអង្គព្រះសារីបុត្រនឹងទៅបានជួបព្រះអជិតថៃញោមមើលគ្រាន់តែទៅជួបព្រះអជិតថៃព្រះអជិតថៃពោលតែមួយគាថាទេយេធម្មាហេតុបពវាតេសង្ហេតុងតថាកតោតេសញ្ចៈយោនរោធោចៈអេវង្វាទីមហាសមណោធរទាំងឡាយណាមានហេតុជាដែនកើតឡើងផងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ជាគ្រូរបស់អាត្មាពោលនៅហេតុនៃធរជាគ្រឿងរលត់ទៅនៃធរទាំងឡាយនោះផងសមណៈដែលជាគ្រូរបស់អាត្មាមានប្រក្រតីពោលយ៉ាងនេះដូចនេះឯងតែប៉ុណ្ណឹងញាតិញោមមើលឧបនិស្ស័យនឹងវាមកដល់ព្រះសារីបុត្របានសម្រេចផលមួយហៅថាសោតាបរិផលហើយក៏បានទៅបបួលសម្លាញ់របស់ខ្លួនយកអាធរតដែលហ្នឹងទៅសម្ដែងទៅដល់កោលិតៈដែលជាសម្លាញ់របស់ខ្លួនបានសម្រេចសោតាដែរមើលញាតិញោមមើលឃើញអស្ចារ្យអស្ចារ្យអត់ហើយតាំងអំពីអត់ទាន់មានប្រពុតត្រាស់ដឹងក្នុងលោកតើអ្នកណាបានសម្រេចមគ្គផលខ្លះអត់មានទេរួចហើយក៏បបួលគ្នាលាអាចារ្យរបស់ខ្លួនបបួលអាចារ្យរបស់ខ្លួននឹងទៅបួសប៉ុន្តែអាចារ្យរបស់ខ្លួននឹងពោលថាអញ្ចេះអ្នកណាចេះចេះអ្នកណាដឹងដឹងទៅតាមអ្នកទៅរកព្រះសមណគោដំទៅអ្នកណាល្ងងល្ងងទុកមកយើងបោកអ្នកអាចារ្យគេគេថាអញ្ចឹងឯងខ្ញុំមិនមានអីអ្នកណាដែលល្ងងល្ងងនៅអាចារ្យសាញ់ជ័យបោកប្រាស់ទៅបង្រៀនទៅតែរួចផុតចាកទុកមានតែរួចស្អីអញ្ចឹងសោះ500អ្នកទៅតាមព្រះសារីបុត្រ
ក៏ទៅតាមព្រះសារីបុត្រទៅក៏បានបួសបួសក្រោយមកបានសម្រេចអរិយមគ្គអរិយផលនេះចង់បង្ហាញឲ្យឃើញថាក្រៅអំពីព្រះពុទ្ធសាសនាឥតមានអ្នកណាមួយបង្ហាញអំពីអរិយមគ្គអរិយផលឲ្យយើងដឹងទេចុះញោមគ្រប់គ្នាមានអរិយមគ្គអរិយផលហ្នឹងឯនៅមានទេមានឯអត់ហ្នឹងឲ្យដឹងខ្លួនចឹងផងទៅអត់មានអរិយមគ្គអរិយផលទេប៉ុន្តែផ្លូវទៅកាន់អរិយមគ្គអរិយផលយើងកំពុងតែដើរឮទេញាតិញោមផ្លូវទៅកាន់អរិយមគ្គអរិយផលយើងដើរមានផ្លូវប្រកបដោយអង្គ8សម្មាទិដ្ឋិសម្មាសង្កប្បសម្មាវាចាសម្មាកម្មន្តសម្មាអាជីវៈសម្មាវាយាមកសម្មាសតិសម្មាសមាធិដើរទេរាល់ថ្ងៃដើរប៉ុន្តែអត់ទាន់ដល់ប៉ុន្តែយ៉ាងណាក៏គៀកកាត់ចិត្តដល់ដែរណាញោមណាបើអញ្ចឹងនេះលើកឡើងអំពីគុណតម្លៃរបស់ព្រះពុទ្ធសាសនាយើងហ្នឹងគឺរក្សាទុកនៅអរិយមគ្គអរិយផលមិនឲ្យរត់រាយមិនឲ្យចាត់ចាយទៅណាទេដូចជាមហាសមុទ្ររក្សាទុកនៅរតនវត្ថុមានកែវមុខក្តាមានកែវប្រវ៉ាល់មានសាំងមានសិលាជាដើមខ្ញុំប្រកាសណាបច្ចៈនៃសេចក្តីប៉ុណ្ណេះសូមព្រះមហាថេរព្រះអង្គនិមន្តជ្រាបសាធុសាធុសាធុអនុថេរអនុថេរបានបញ្ជាក់នៅក្នុងអត្តន័យសេចក្តីទី2ហើយទំទៅបានទី2ទេញោមមួយម៉ោងហើយនេះហើយតម្រង5យ៉ាងដឹងម៉ោងប្រហែលបានចប់ទេញោមនៅការគេមកក្រែទៀតណាញោមឥឡូវហ្នឹងដល់ដាច់ទេការក៏មុនហូបទេទៅពេលនេះទៅទៅទេការគេនឹងបែកចានណាញោមអើហ្នឹងហើយការក៏មុនលោកទេដែរឥឡូវតិចទៀតសង្ស័យបំសង្សាមុនលោកទេទៀតបើអញ្ចឹងក្នុងនៃសេចក្តីទី2គឺលើកឡើងថាចំណុចទី1គឺមហាសមុទ្រនឹងឯងវាត្រត្រង់ទុកនៅកំណរនៃកែវមុតក្តារនៃកែវពីទូហើយបរិបូរដោយកែវប្រវាណដល់បរិបូរទៅដោយប្រជុំចុះនៅរបស់ដ៏មានតម្លៃក្នុងនៃប្រៀបធៀបម្ដងក្នុងនៃធរអ្នកដែលបានបដិបត្តិធរបានសម្រេចមគ្គសម្រេចផលគឺរមែងត្រសត្វនោះຕົកតែជាមួយនឹងមគ្គជាមួយនឹងផលកាន់ពុទ្ធសាសនាមិនមានលុយជាប្រាក់ខែឲ្យទេមែនទេញាតិញោមតាំងសុំសិលចេះសុំសិលមកដែលគេឲ្យប្រាក់ខែទេធ្វើអាចារ្យវត្តក៏អត់ប្រាក់ខែដែរណាញោមលោកសង្ឃបួសរាល់ថ្ងៃនេះទោះបីសម្ដេចព្រះសង្ឃនយោព្រះសង្ឃនយោរងសម្ដេចព្រះរាជាគណៈព្រះមេគុណអនុគុណមន្ត្រីសង្ឃក៏គ្មានបានប្រាក់ខែដែរញាតិញោមចឹងអត់មានបានអីទីអីពីពីព្រះសាសនាព្រះសាសនាមិនបានយកទឹកប្រាក់យកមាសទៅតាក់ទាញរបស់បុគ្គលនោះឲ្យមកចូលក្នុងព្រះសាសនាទេព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក៏មិនបានបបួលសัตว์ទៅដោយព្រះអង្គយកលៀបទៅតាក់យកមកលៀបមកវិញនោះទេយើងមើលព្រះអង្គចេញសាងបព្វជិយហើយព្រះអង្គជាកូនខ្សត្រក្រោយពេលដែលព្រះអង្គចេញសាងបព្វជិយព្រះអង្គមានបានយកអីទៅយកបានមាសអត់បានទេព្រះអង្គយកអលង្ការអត់បានទេអលង្ការទាំងអស់នោះត្រូវព្រះអង្គបោះបង់ចោលក្នុងពេលដែលព្រះអង្គបានសាងបព្វជិយសំបីតែ
របស់របរណាដែលសំខាន់សំខាន់ក៏គ្មានបានជាប់ខ្លួនទាំងអស់អត់មានបានអីសោះបានមកវិញត្រឹមអីរក្សាចុះនៅអីគឺរក្សាចុះទុកនៅមគ្គហើយនឹងផលហើយនឹងព្រះនិព្វានដូចជាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ថ្ងៃខ្លាំងព្រះអង្គត្រូវសឹងកលែងពិបាកប៉ុន្តែព្រះអង្គសុខសាវករបស់ព្រះអង្គត្រូវនិមន្តបណ្ឌបាទយើងមើលតែប្រសងសពថ្ងៃដំណើរដើរតាមព្រះអរិយបុគ្គលជាន់មុនមុនបណ្ឌបាទតាមសញ្ញាផ្ទះអ្នកស្រុកប៉ិនដូចសុខស្រួលណាស់ញោមណាស់មែនទេញាតិញោមមែនអត់ញោមមែនអត់អត់ដែលមានជាពាក់លុយរត់ណាទេញោមហើយក៏អត់មានប្រពន្ធមានកូនឯណាយំអញ្ញោកអញ្ញាបើសិនមានមែនណាតាំងព្រឹកមកដល់នេះមិនទាន់ចូលផ្ទះមិនដឹងគេទេហោប្រហែលដងអីទេញោមប៉ុន្តែបើអត់មានវាស្រួលចិត្តសាសនាព្រះអង្គហ្នឹងគឺមិនត្រូវការរឿងតាក់ទាញអញ្ចឹងហើយរក្សាចុះទុកនៅមគ្គហើយនឹងផលសោតាបតមៈសោតាបតិផលសកតាគាមិមៈសកតាគាមិផលអនាគាមិមៈអនាគាមិផលអរហតមៈនិងអរហតផលនិងរក្សាមួយទៀតនៅព្រះនិព្វានប្រកបជាបរមសុខពិតប្រកបមែនឥឡូវនេះមិនថែមិនច្រើនទេអនុថែសល3ចំណុចទៀតចំណុចទី3ចំណុចទី4និងចំណុចទី5ប្រគេនអនុថែទាំងអស់បាទប្រគេនទាំងអស់ទៅមិញប្រគេនម្ដងមួយឥឡូវប្រគេនទាំងអស់ទៅក្បាលពោះដោះប៉ុណ្ណឹងថែមជាងនឹងតិចទៀតទៅឆាន់សិនតែគេឆាន់ច្រើនជាងថ្ងៃមិញមកពីលើដែកមកចូលទៅឆាន់នៅសាលារៀនគេគេប្រគេនទាំងហាន់មកណាញោមគេឆាន់លឿនអញ្ចឹងបើវារស់ឆាប់ឯងនៅស្ទាបស្ទាបអែអែបើជំនាន់គ្រាប់ផ្លោងបាត់មុនគេមែនទេញោមអត់ទេខ្មែរអត់មានទាំងអែអែស្លាព្រាទេដាក់យកដាក់យកអាលហើយហើយអង្គុយមានកទេលណាសើសម្មោចពីក្រោមឯងបើនៅមួយមួយថ្ងៃណាហើយអញ្ចឹងខ្ញុំកណាលើកឡើងក្នុងចំណុចទី3ទី4ទី5នេះប្រគេនអនុថែទាំងអស់ប៉ិនលីម៉ោងផងសញ្ញាមកកន្លែងទៀតអនុថែសូមរតនេនិមន្តសូមអនុមោទនីសាធុឲ្យលឺជាងឡានគេតិចទៅសូមអនុមោទនាផន្តេបពិតព្រះមហាថែដ៏ចម្រើនគាត់ទៅឆានលឿនលឿនបាច់បាច់ហ្នឹងប្រញាប់បាទៅមុនបើសម័យក្របផ្លោងអ្នកយឺតងប់មុនគេមែនបើសម័យក្របផ្លោងណាអ្នកយឺតងប់មុនគេមែនអ្នកលឿនរស់មែនប៉ុន្តែបើសិនជាសម័យឥឡូវនេះហើយចង្ហាន់ហ្នឹងគេដាក់ថ្នាំពុលអ្នកលឿនក៏ទៅមុនគេដែរជឿឯងញោមបើសិនជាសម័យឥឡូវនេះចង្ហាន់ហ្នឹងគេដាក់ថ្នាំពុលវិញហ៎ចាំមើលអ្នកយឺតហើយអ្នកលឿនមួយណាក្រន់ជាងណាញោមណាបំអ្នកយឺតគេគួរសមជាងបើមានអីអ្នកលឿនទៅបាច់យកបាច់យកតែអ្នកយឺតរួចខ្លួនមើលទៅអ្នកតំណើរអ្នកលឿនបែបស្រួលហើយអ្នកយឺតមិនឈប់អញ្ចឹងដោះស្រាយតាន់បើអញ្ចឹងរឿងលឿនមិនប្រកាសថាល្អទាំងអស់ទេមហាថែអញ្ចឹងបានឱកាសម្ដងទៀតម្ដងនេះបាន3តែម្ដង
បើធម្មតាហូបវិញដួសម្ដងមួយវែកម្ដងមួយវែកដល់ពេលចិត្តឆ្អែតដាក់3វែកវាអត់សមណាញោមណាជឿហ៎លោកគួរណាស់តែខាងដើម2វែក2វែកខាងក្រោយមើលទៅបែបស្ទាក់ស្ទើរចង់ឆ្អែតហើយចឹងថែមទៅមួយវែកបានវាសមឥឡូវមហាថែបច្រាស់សកៃមកឲ្យបើបច្ឆះមកឲ្យដបងមួយមួយដល់ចុងក្រោយមើលអាគ្នាចិត្តដាច់ខ្សោមែនតើដាក់3វិញចឹងដាក់ឲ្យដាច់បដោយស្អកកទៀតញោមទេប្រហែលថ្ងៃហ្នឹងទេទេដល់ហើយព្រឹកមិញចាញ់បោកយាយយាយនៅលើកដាច់ឲ្យញោមដាក់ពេចប្រឹងស្រៃឥឡូវស្អកកអាអាត្មាហ្នឹងវាចាញ់បោកតែយាយយាយអ្នកពង្វក់ហ្នឹងឯងញោមតើអញ្ចឹងបានឱកាសម្ដងទៀតបញ្ជាក់ក្នុងន័យទី3និងន័យទី4ទី5ន័យទី3ហ្នឹងគឺមហាសមុទ្រហ្នឹងឯងគឺលាយទៅដោយមហាភូតទាំងឡាយដែលច្រើននៅក្នុងមហាសមុទ្របើន័យទៅពួកភូតទាំងឡាយមានអមនុស្សនាគគ្រុឌកន្ធពយក្សទាំងឡាយហ្នឹងគឺនៅក្នុងមហាសមុទ្របើនៅក្នុងមហាសមុទ្រយ៉ាងណាមិញនៅក្នុងអរិយវិន័យរបស់យើងហ្នឹងក៏ជាទីនៅអាស្រ័យរបស់សព្រមចារីបុគ្គលគឺបុគ្គលអ្នកប្រព្រឹត្តធម៌ស្មើគ្នាជាទីនៅអាស្រ័យរបស់បុគ្គលដែលមានសន្តានចិត្តដែលល្អជាទីនៅអាស្រ័យរបស់បុគ្គលដែលជាអ្នកត្រេកអរតាមមានតាមបានជាទីនៅអាស្រ័យរបស់បុគ្គលអ្នកដែលជាអ្នកមានសេចក្តីប្រាថ្នាតិចហើយក៏ជាទីនៅអាស្រ័យរបស់បុគ្គលអ្នកដែលមានសេចក្តីសន្តោសដែរឥឡូវយើងសម្លឹងមើលខ្លួនឯងមើលតើយើងកំចាំបៃអីនិយាយទៅទូទាំងប្រទេសទាំងមូលអ្នកកាន់ពុទ្ធសាសនាយើងនិយាយតែម្ដុំញោមមកជុំវិញហ្នឹងតើដែលយើងអ្នកកាន់សាសនាដូចគ្នាណោះសត្វអ្នកមានសល់ដូចគ្នាមែនទេញាតិញោមបើយើងទាំងអស់គ្នាសត្វអ្នកមានសល់ដូចគ្នាសត្វតែជាអ្នកគោរពជាអ្នកប្រតិបត្តិនៅធម៌វិន័យក្នុងពុទ្ធសាសនាដូចគ្នាទើបយើងនឹងមកស្ម័គ្រស្មាគមជាមួយគ្នាបានជាទីនៅអាស្រ័យរបស់សព្រះមចារីដែលយើងអាចប្រព្រឹត្តទៅជាមួយគ្នាថ្ងៃនេះដោយម្ចាស់ទានប្រធានដើមបុណ្យគ្រប់រូបដែលត្រូវជាកូនត្រូវជាចៅរបស់លោកយាយឧបាសិកាមួននេះហេតុអីបានជាគាត់ធ្វើបុណ្យហើយគាត់ទៅអញ្ជើញញាតិញោមមកហេតុអីឧទាហរណ៍បើញោមគ្រប់គ្នាកាន់សាសនាយេស៊ូវកាន់សាសនាចេនកាន់សាសនាតាវគេទៅអញ្ជើញញោមមកហ៎អត់ទេណាអឧទាហរណ៍ថាញោមគ្រប់គ្នាជាមនុស្សអាក្រក់ជាមនុស្សទុច្ចរិតជាមនុស្សដែលប្រកែកជេរជាមនុស្សដែលស្អប់បុណ្យមិនដែលដើរបុណ្យអ្នកណាទេគេទៅអញ្ជើញញោមហ៎អត់ទេអបសិនជាម្ចាស់ដើមបុណ្យគេដឹងថាញោមហ្នឹងឲ្យទៅលឺលោកទេជេរត្មងឲ្យទៅលឺលោកទេស្អប់ហ្មងឲ្យទៅលឺលោកទេខំត្មងគេទៅអញ្ជើញញោមឲ្យមកស្ដាប់លោកទេដែរអត់ទេហាក់ព្រោះតែគេដឹងថាញោមហ្នឹងមានសន្តានចិត្តត្រូវការបុណ្យពេញចិត្តបុណ្យរីករាយជាមួយនឹងបុណ្យទៅកម្មវិធីបុណ្យហ្នឹងគេអញ្ជើញមកសូមអញ្ជើញលោកយាយលោកតាពុទ្ធបរិស័ទញាតិមិត្តជិតខាងទាំងអស់អញ្ជើញចូលរួមអបអរសាទរអនុមោទនានៅចំណែកបុណ្យតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនស្អីសាធុស្អីគេនិយាយពីប្រក្រាមបុណ្យនេះនេះអនុមោទនាយកបុណ្យកសលតាមសទ្ធាជ្រះថ្លារៀងរៀងខ្លួននេះហើយមកសាធុស្អីហើយអស់សាសកសាទៅបើអញ្ចឹងនេះសរបញ្ជាក់ឲ្យឃើញថារង្វង់នៃព្រះពុទ្ធសាសនាយើងប្រមូលអ្នកណាដែលពេញចិត្តបុណ្យ
ប្រមូលអ្នកណាដែលមានសទ្ធាជ្រះថ្លាប្រមូលអ្នកណាដែលជាអ្នកមានសេចក្តីសន្តោសប្រមូលអ្នកណាដែលជាអ្នកចេះស្ដាប់ធម៌ឲ្យរស់នៅជាមួយគ្នាណាញោមណាឃើញច្រើនទេអ្នកកាន់ពុទ្ធសាសនាយើងច្រើនទេក៏ច្រើនណាស់ទៅណាកន្លែងណាក៏ដោយកុំថាឡើយនៅខាងឃុំអីឃុំនេះឃុំទួលបង្រោហ៎បង្រោឃុំភូមិទួលបង្រោឃុំស្វាយបាទសង្កាត់សាមគ្គីស្រុកសាមគ្គីមានជ័យរីករីករីកខេត្តកំពង់ឆ្នាំងកុំថាឡើយញោមអ្នកនៅនឹងញោមចេញពីនឹងទៅឲ្យតាអ្នកណាកាន់ពុទ្ធសាសនាញោមទៅសួរគេយាយកាន់សាសនាអីតាកាន់សាសនាអីអ៊ំកាន់សាសនាអីបងកាន់សាសនាអីបើគេថាពុទ្ធសាសនាហើយញោមនិយាយរកគ្នាទៅស្រួលហ៎ញោមណានិយាយរឿងទៅវត្តនិយាយរឿងសំសល់និយាយរឿងស្ដាប់លោកទេនិយាយរឿងអីអីតាក់តងរឿងបនហ្នឹងបើគេចូលចិត្តស្ដាប់ណាញោមណាតែណាបើសិនជាសួរគេគេថាអ្នកហ្នឹងមិនមែនសាសនាពុទ្ធគេកាន់សាសនាផ្សេងផ្សេងទៅនិយាយរឿងដាំបាយដាក់បាតលោកអីចោលបើគេមិននិយាយចូលយើងទេមែនទេញោមណាបើគេអត់និយាយចូលយើងទេអញ្ចឹងបានន័យថាព្រះពុទ្ធសាសនាជាទីនៅអាស្រ័យរបស់សព្រះម្ចាស់ហើយគឺបុគ្គលឯណាដែលជាអ្នកប្រព្រឹត្តធម៌ស្មើគ្នាស្មើដោយសទ្ធាស្មើដោយសីលស្មើដោយសីលៈស្មើទៅដោយចាគៈស្មើទៅដោយសតៈស្មើទៅដោយបញ្ញាមានសទ្ធាសទ្ធាស្មើគ្នាអ្នកឯងជឿកម្មជឿផលខ្ញុំក៏ជឿកម្មជឿផលស្មើដោយសិលអ្នកឯងសិល5ខ្ញុំក៏5អ្នកឯងសិល8ខ្ញុំក៏8ណាញោមណាបើសិល8សិក្ខាបទដូចគ្នាញោមនៅខាងស្រុកនេះសិក្ខាបទ5មានបាណាមានអត្តនីមានកាមេមានមុសាមានសោរាទៅដល់ស្រុកអាត្មាទៅដល់ជាប្រទេសណាសិល5ក៏មានតែប៉ុណ្ណឹងដែរអត់លើសពីនឹងទេហើយសាល8ក៏មានតែប៉ុណ្ណឹងដែរអត់មានអីទៅខុសគ្នាអស់អាទី2អញ្ចេះអស់អាទី4ខុសពីនៅស្រុកនេះអត់ទេគឺជាអ្នកមានសាលស្មើគ្នាសតៈការស្ដាប់ក៏មានស្មើគ្នាសមៈសតៈណាញោមណាមានការស្ដាប់ស្មើគ្នាចូលចិត្តស្ដាប់ព្រះធម៌ពាក្យពេចន៍ទូមានអប់រំអស់មានចាគៈការលះបង់ទ្រព្យសម្បត្តិណែឯងចេះហែកឋិនខ្ញុំក៏ចេះហែកឋិនណាញោមណាអ្នកឯងចេះដាំបាយដាក់បាតលោកខ្ញុំក៏ចេះដាំបាយដាក់បាតលោកហកស្មើទៅដោយបញ្ញាការចេះការដឹងការយល់ក៏មានដូចគ្នានេះហើយគេហៅថាព្រះពុទ្ធសាសនាជាទីនៅអាស្រ័យរបស់ពពួកនៃបុគ្គលដែលជាសព្វព្រះម្ចាស់ឫជាអ្នកមានសេចក្តីសន្តោសជាអ្នកត្រេកអរតាមមានតាមបានជាអ្នកប្រកបទៅដោយមេត្តាធម៌ដូចគ្នានេះត្រង់ប្រការទីប្រមាណអាចារ្យឆ្លើយស្ទាក់ស្ទើរមកយាយយាយទៀតចប់រយដល់នេះត្រង់ប្រការទី3ថាព្រះពុទ្ធសាសនាថាមហាសមុទ្រនឹងឯងគឺជាទីនៅអាស្រ័យរបស់មហាភូតដ៏ច្រើនយ៉ាងណាក្នុងពុទ្ធសាសនាក៏ជាទីនៅអាស្រ័យរបស់សព្វព្រះម្ចាស់រីដែលជាកល្យាណមិត្តជាអ្នកប្រព្រឹត្តនៅសេចក្តីល្អជាមួយគ្នានឹងដែរត្រង់ប្រការទី4ព្រះពុទ្ធអីព្រះពុទ្ធមហាសមុទ្រมันអាចនឹងទឹកទាំងឡាយទោះបីជាហូរមកអំពីស្ទឹងត្រពាំងបឹងបួរទោះបីជាធ្លាក់មកអំពីលើអាកាសច្រើនយ៉ាងណាក៏ដោយភ្លៀងពីលើអាកាស7យប់7ថ្ងៃយ៉ាងណាក៏ដោយក៏มันអាចញ៉ាំងនៅទឹកសមុទ្រនឹងឲ្យជោហួសច្រាំងបានដែរឬទេញាតិញោមក៏มันអាចញ៉ាំងទឹកសមុទ្រនឹងឲ្យឡើងរហូតទៅដល់ជោហួសច្រាំងនឹងហៀហូចូលទៅពាំងវិញដោយអត់មានមែនទេញោម
អត់មានទេអញ្ចឹងបានន័យថាទឹកគ្រប់ប្រភេទទឹកគ្រប់មុខគ្រប់ម៉ាក់មកពីណាក៏ដោយមកពីស្ទឹងត្បាំងបឹងបួរមកពីលើអាកាសក៏ដោយក៏មិនអាចញ៉ាំងនៅសមុទ្រនោះឲ្យពេញព្រៀបឲ្យហូរហៀរចេញទៅខាងក្រៅបានទេយ៉ាងណាមិញព្រះពុទ្ធសាសនាយើងក៏មានការប្រតិបត្តិដើម្បីកម្ចាត់បងនៅកិលេសបើទោះបីជាមានហេតុដល់អស់ជីវិតយ៉ាងណាក៏ដោយក៏មិនហ៊ានប្រព្រឹត្តល្មើសនៅសិក្ខាបទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិទុកមកដែរញោមកាន់សិលញោមហ៊ានប្រព្រឹត្តកន្លងសិលទេអត់ហ៊ានទេព្រះពុទ្ធសាសនាយើងណាយកសិលឲ្យមានតម្លៃជាងជីវិតយកសិក្ខាបទដែលខ្លួនត្រូវប្រតិបត្តិយកព្រះវិន័យជាធំជាងជីវិតព្រោះអីព្រោះថាយកកាលណាយកវិន័យយកសិក្ខាបទយកច្បាប់ធំជាងជីវិតហើយបកគោនោះប្រកាសជាបានល្អប្រកាសជាបានប្រសើរមិនមែនព្រោះអាស្រ័យលៀបសការៈមិនមែនព្រោះអាស្រ័យគេសរសើរមិនមែនព្រោះអាស្រ័យទទួលកិត្តិយសគេបូជាច្រើនសោកចិត្តប្រព្រឹត្តកន្លងសិក្ខាបទវិន័យរបស់ព្រះពុទ្ធសាសនាទេណាញោមណាតែសម័យយើងឥឡូវមានប៉ុន្តែមាននេះមិនមែនជាទោសរបស់សាសនាទេគឺជាទោសរបស់បុគ្គលឥឡូវមានមានទាំងអ្នកបួសមានទាំងកុហកនឹងឯងញោមបើអ្នកបួសខ្លះកាលពីថ្ងៃបួសស្អីសាបតុខៈនៃសរណៈនពៀនអ្នកសាឆេកករណថាយៈអ៊ីម៉ងកាសាវង្កហេតថាបពាជេធម្មងផនទេអនុកម្មបង្កបាទាយៈបើប៉ិតលោកម្ចាស់ដោយចម្រើនសូមលោកម្ចាស់អនុគ្រោះបំបួសខ្ញុំព្រះករណាដើម្បីប្រយោជន៍ដល់កិរិយាធ្វើឲ្យជាក់ច្បាស់នៅព្រះនពៀនលោកអាចារ្យធ្លាប់បួសដែរសូត្រទេដែលអត់នៅពៀនអ្នកសាឆេករណថាយៈប្រែថាប្រាថ្នាប្រយោជន៍ដើម្បីរួចផុតចាដើម្បីប្រយោជន៍ដល់នៅព្រះនពៀនព្រោះអីព្រះនពៀនហ្នឹងជាទីរំលត់ទុកសាបតុខៈឃើញទេសាបតុខៈនិសារណៈដើម្បីរលាស់ខ្លួនចេញចាកនៅសេចក្តីទុកទាំងឡាយទាំងពួងមានអីឧបជា9ហើយឲ្យកេសាលោមានអខាតន្តតៈចោបញ្ចកកម្មដ្ឋានស្លៀកស្បង់ជីវរឲ្យ3-4ខែតបងមកប្រសាតបងរៀនធរសកេសំពុទ្ធិយេសន្តាបនិធានយុនតុនមហាការត្រោកកដេសីកលីករីមនុនធម្មចៈរៀនចឹងស្រាប់តែដល់ពេលផុតតែពីមួយឆ្នាំមកភាសាពីភាសាទៅឮសូនតែញទៅគ្រូប្រើអញឲ្យមកវាយពីងពីងហោះពីងហើពីងដើរលើដីពីងក្នុងទឹកពីងក្នុងព្រៃពីងមានគ្នាពីងមកម្នាក់ឯងអញវាយជើងពីងបាក់វាយផ្នែកពីងខ្វាក់អញចាប់ពីងបានពីងរុនឡើងឡានចាប់ពីងបានហើយកាត់ពីងចោលអូមកជ័យជ័យវរពុទ្ធធម្មាជ័យជ័យសង្ឃាចម្រើននៅជ័យព្រះជ័យស្ដាទៅអញ្ជើញទេវតាហើយនឹងពុទ្ធសាសនាដែរញោមសួរតិចឥឡូវយើងប្រៀបធៀបទៅថ្ងៃបួសនោះថ្ងៃបួសថាថ្ងៃបួសថាសាបតុខៈនៃសារណៈនពៀននេះចោះរៀនវាយពេញរួចចាក់ទុកដែរញោមអះញោមធម៌ទេសនាឧបាសកឧបាសិកាធ្វើបុណ្យមុនទេអត់ចេះទេទូមានព្រៀនប្រដៅដល់ឧបាសកឧបាសិកាទាយកទាយិកាអត់ចេះធម៌វិន័យអត់ចេះមិនដឹងថាត្រូវសំដែងអាបត្តិយ៉ាងម៉េចមិនដឹងថាត្រូវសំដែងបាដើម្បីមកកលាស់ខែម្ដងនឹងយ៉ាងម៉េចជំរះនៅនៅអាបត្តិដើម្បីឲ្យខ្លួនបានបរិសុទ្ធនឹងយ៉ាងម៉េចអត់ដឹងអលីងអត់ដឹងសោះពេលឧបាសកឧបាសិកាមានទុក្ខមានភ័យមានព្រួយមានអាសន្នគាត់ងងមកពីផ្ទះដឹកគុណអើយដឹកគុណខ្ញុំកណានេះខែនេះថាដាក់អើយដាក់ឲ្យវាទៅចោលមួយអាទិត្យហើយ
ហើយកូននឹងឈឺទៀតអាចៅនោះឈឺទៀតមិនព្រមអប់រំទូមានទៅតាមធម៌ព្រះថាញោមអាញោមសង្ខារធម៌វាអញ្ចឹងសត្វលោកនឹងវាអញ្ចឹងយើងត្រូវតែប្រព្រឹត្តធម៌ទៅគ្មានអ្វីជាទីពឹងប្រសើរជាងធម៌ព្រះទេញោមអត់មានទៅទូមានអញ្ចឹងស្រាប់តែចេញមកញោមញោមឯងកើតឆ្នាំអីខែអីមកប្រាប់អាត្មាមកហើយចាស់ប្តីញោមឯងឆ្នាំអីដល់ប្រាប់ទៅយាយកណាឆ្នាំខាលឲ្យវាឆ្នាំតោះបុកអីធៀតនឹងធៀតភ្លើងនឹងធៀតផេះអូធៀតភ្លើងនឹងធៀតឈើអីត្រូវគ្នាអត់បានទេវាឆេះណោះមិនព្រមអប់រំតាមផ្លូវធម៌វាទៅជាមើលថ្ងៃមើលខែអូញោមអត់បានទេនៅផ្ទះញោមឯងមានព្រីក្បាល8ហ៎នៅក្បែរផ្ទះខ្ញុំឯងហ្នឹងមានខ្ទមអ្នកតាមួយនៅជុំខាងទឿអាគ្នេះអត់បានទេទោះសែនពេបានត្រូវមុនលោកដោះគ្រោះវាយពីងចោលបានទៅទាំងបីទាំងត្រហ្នឹងហើយចប់សាសនាយើងញោមទេចឹងយាយរឿងហ្នឹងរឿងអញហ្មងអាហ្នឹងចឹងហើយយើងត្រូវដឹងអាហ្នឹងបានន័យថាបុគ្គលហ្នឹងព្រោះតែលៀបសការៈរហូតដល់ថ្នាក់ធ្វើខ្សែចកេះធ្វើខ្សែកថាយូរយូរទៅយកអជាយៈថាបរាបតិសង្ឃបញ្ញាដែលជាធម៌ពិចារណាតាំងខនិកាបច្ចវេកណៈអតីតបច្ចវេកណៈបដិកោលបច្ចវេកណៈយកទៅសរសេរនៅយន់ទៅសរសេរនៅកថាឲ្យធ្វើជាខ្សែចកេះទៅធ្វើហើយអីហើយដឹកគុណប្រមាណប្រមាណក៏ប្រមាណណា20,000 ណាញឹមដល់ពេលបាន 5,000 ងាប់អត់រួចថ្លៃកថាផងឥឡូវសួរញោមបន្តិចនឹងបានន័យថាអ្នកនឹងជាអ្នកប្រព្រឹត្តល្មើសនៅសិក្ខាបទព្រោះអីព្រោះលៀបមែនទេញោមព្រោះលៀបតការៈព្រោះតែការសរសើរព្រោះតែការបូជាតាមពិតទៅមកពីអ្នកណាក៏មកពីញោមដែរញោមទៅសុករកលោកដល់ពេលលោកនឹងឯងបានដឹងហើយមិនព្រមអប្រមតាមធម៌ព្រះវាទៅជាបបួលគ្នាខុសអស់រលីងនេះមិនមែនជាទោសរបស់សាសនាទេគឺជាទោសរបស់អ្នកណាជាទោសរបស់បុគ្គលអ្នកកាន់សាសនាមិនបានដឹងច្បាស់អំពីគុណតម្លៃអំពីទិសដៅអំពីមាគ៌ារបស់ព្រះពុទ្ធសាសនាតាមពិតព្រះពុទ្ធសាសនាគឺត្រូវប្រតិបត្តិដើម្បីរួចផុតចាកទុកទៅកាន់ព្រះនិព្វានឯនោះទេមិនអីឲ្យមកជាប់ជំពាក់ជាមួយយសស័កជាមួយនឹងលៀបសការៈនឹងទេអញ្ចឹងក្នុងមហាសមុទ្រនេះមានសភាពអស្ចារ្យត្រង់ដែលតាមហាសមុទ្រនឹងឯងមិនចេះពេញព្រៀបមិនចេះឡើងទៅដល់ទឹកដែលហូរមកអំពីអាកាសហូរអំពីស្ទឹងត្រពាំងបឹង4នឹងមិនអាចញ៉ាំងឲ្យហួសច្រាំងយ៉ាងណានេះអ្នកកាន់សាសនាទាំងក្រោះទាំងបព្វជិតក៏មិនត្រូវប្រតិបត្តិឲ្យល្មើសនៅសិក្ខាបទឲ្យហួសនៅសិក្ខាបទក្រិតក្រមនៃព្រះវិន័យក៏ដោយសារតែលៀបសការៈនោះក៏ទេដែរនេះទីប្រមាណញោមហត់ទេណាទី4ហើយហ៎ហ្នឹងហើយបើមិនបានចាំហើយអត់ដឹងទីប្រមាណផងអាណិតលោកប្រឹងចាំដាច់សរសៃកឲ្យនៅ2ក្រែខាងមុខទៀតណាហើយនៅជាមួយមហាថែទៅអង្គុយមើលកូនកំឡោះកូនកំមុំគេល្អណាស់ទេសនាមានសំដែងធរអញ្ចឹងល្អកុំបន្ទោសអាចារ្យទៀតណាញោមណាចរណបន្ទោសអាចារ្យឲ្យតការឲ្យកូនឆ្លោះនេះបន្ទោសអាចារ្យកាន់វេលាខុសហ្មងតាមពិតមកពីកូនចៅអត់ចេះធម៌ព្រះប៉ុន្តែទោះបីជាយ៉ាងណាបានលោកទេសនាអញ្ចឹងទៅយល់ហ្នឹងញោមណាបន្តិចទៀតទៅអង្គុយទំគេដែរគេខាងកូនប្រុសកូនស្រីទំគ្នាអាត្មាមហាថែអនុថែដឹងតើអញ្ញឹមដាក់គេអត់មិនសមទេគេលោកញីឈ្មោះយើងឯអាលោកឈ្មោះលើទាំងពីរយ៉ាប់យ៉ាប់អញ្ចឹងខ្មាស់គេ
បើខ្មាស់គេមានបងបងខ្លះទៀតឲ្យតែការឲ្យបានកូននេះគេទេមកឲ្យលោកដាក់ឈ្មោះឲ្យកូនគេតែកូនណាតែកូនកណាណាតែកូនឯងមកសំដែងធေါ်ផ្ដល់អាវាតកាលមុនណាឥឡូវបានកូនប្រុសមួយតែកូនឯងដាក់ឈ្មោះឲ្យផងលោកនេះរោឡើងវិញរោអាប្រុសប្រុសដាក់ឲ្យនោះហើយគេនោះគេកាត់លោកឯងដាក់ទៅដាក់ឲ្យកូនគេកូនខ្លួនឯងអត់ទៅស្លាប់ហ្នឹងគេថាឲ្យមហាថាទេមិនមែនថាអាត្មាទេតើអញ្ចឹងមកដល់ទី5ទី5ហ្នឹងណាភាពអស្ចារ្យរបស់មហាសមុទ្រគឺត្រង់នេះថាមហាសមុទ្រអត់ដែលចេះឆ្អែតអត់ដែលចេះឆ្អែតទៅដោយទឹកទេអំបាញ់មិញបានន័យថាទឹកទាំងឡាយมันអាចញ៉ាំងទឹកសមុទ្រឲ្យពេញព្រៀបហួសច្រាំងបានទេតែត្រង់នៃទី5នេះបានន័យថាមហាសមុទ្រអត់ដែលចេះឆ្អែតទៅដោយទឹកទាំងឡាយទាំងពួងទេអត់ដែលទឹកត្បាំងហូរចូលទៅទឹកបឹងហូរចូលទៅទឹកទន្លេហូរចូលទៅទឹកភ្លៀងហូរធ្លាក់មកអូឆ្អែតហើយពេញហើយល្មមហើយបានហើយអត់ដែលទេមែនទេញោមណាយ៉ាងណាមិញអ្នកកាន់សាសនាក៏ដូចគ្នាទាំងក្រហមទាំងបព្វជិតគឺមិនគប្បីជាអ្នកឆ្អែតទៅដោយពាក្យទូមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធដោយរឿយរឿយទេញោមឆ្អែតទេញោមឆ្អែតដោយពាក្យពេចទូមានព្រានបដៅឆ្អែតដោយធម៌ទេសនាទេចេះឆ្អែតទេអត់ទេបើឆ្អែតមកស្ដាប់លោកឯងទេបើអត់ចេះឆ្អែតទេញោមថ្ងៃហ្នឹងស្ដាប់ចុះបើសិនជាម៉ោង7មានលោកទេស្ដាប់ទៀតអត់ស្ដាប់ទៀតចុះព្រលឹមឡើងប៉ុស្តិ៍វិទ្យុចាក់ទៀតស្ដាប់ទៀតអត់ស្ដាប់ទៀតចុះពេលថ្ងៃត្រង់ប៉ុស្តិ៍វិទ្យុចាក់ទៀតស្ដាប់ទៀតអត់ស្ដាប់ទៀតចុះពេលរសៀលម៉ោង3ម៉ោង4ស្អែកបើមានគេមានធ្វើបន់គេអញ្ជើញទៅស្ដាប់ផងស្ដាប់ទៀតអត់ស្ដាប់ទៀតជីវិតយើងរស់នៅដរាបណាយើងត្រូវតែស្ដាប់ធម៌ដល់ដរាបនោះដែរស្ដាប់ធម៌កុំចេះឆ្អែតញោមកុំឲ្យចេះនឿយណាយធម៌វិន័យអត់ចេះធុញធម៌វិន័យអត់ចេះទ្រាំធម៌វិន័យអត់ចេះទលាន់ទេឮទេញោមកាន់តែហូបកាន់តែឆ្អែតកាន់តែបរិកាន់តែស្ដាប់កាន់តែជ្រះថ្លាកាន់តែស្ដាប់កាន់តែរីករាយអញ្ចឹងណាយើងអ្នកកាន់ព្រះពុទ្ធសាសនាឲ្យតែមានអ្នកទេសនាឲ្យស្ដាប់ញោមលោកទេសនឹងក៏ដោយទេសវោកបោកក៏ដោយបើលោកទេសអត់ស្គាល់ដាច់ចោលខ្លួនឯងទេសទៅយើងដឹងឲ្យវាស្ដាប់មែនទេយាយដូចពេលហ្នឹងអញ្ចឹងលោកឯងទេសមកទេសមកកុំថាឡៃកន្លះម៉ោង5ម៉ោងក៏បានដែរទេសអត់ប្របអាលីងក៏បានដែរឲ្យតែលោកឯងបកកើទេសបានទេបានទៀតឃើញអស់ចាអញ្ចឹងខ្ញុំបាទអញ្ចឹងណាយើងអ្នកកាន់សាសនានេះកុំឲ្យឆ្អែតទៅដោយការស្ដាប់ពាក្យពេចទូមានព្រានប្រដៅឡាយព្រោះតែជីវិតរបស់យើងដែលរស់នៅជាមួយការស្ដាប់ធម៌ហ្នឹងយើងបានស្ដាប់ធម៌អប់រំកាយវិជ្ជាចិត្តរបស់យើងធ្វើឲ្យយើងរួចចាកបាបធ្វើឲ្យយើងនឹងមានឆន្ទៈបំពេញសេចក្ដីល្អទាំងធ្វើឲ្យយើងនឹងចិញ្ចឹមកូនចិញ្ចឹមចៅដោយធម៌ទាំងធ្វើឲ្យកូនប្រុសកូនស្រីចេះដឹងគុណមាតាបិតាទាំងយើងធ្វើឲ្យយើងនឹងឯងអាចចេះស្រឡាញ់គ្នាទំនាក់ទំនងគ្នាជួបគ្នាហើយបង្កភាពសប្បាយរីករាយជាមួយគ្នាដោយសារអីដោយសារតែយើងបានស្ដាប់ព្រះធម៌យកមកអប់រំកាយវិជ្ជាចិត្តសូមអនុមោទនា